លោកនេះមានសម្ព័ន្ធភាពម្យ៉ាងណែបើកាលឡើងហើយពិបាកនឹងដើរចេញមកណាយើងស្រឡាញ់អាយគីងជាមិត្តនឹងគ្នាល្អស្រាប់ហើយណាបានវាជាសម្ព័ន្ធភាពបែប friend zone យើងយកចិត្តឯងតែសំឡេងល្អយើងមានពួកម៉ាក់រួមកម្មជាមួយច្រើនដែរ friend zone នេះបើគិតទៅដូចកុងចឹងទៅលួចស្រឡាញ់គេគេបែសុំព្រមជាមិត្តមែនហើយយើងក៏ព្រមទៀតហើយរឿងពិបាកបំផុតសម្រាប់អ្នកនៅក្នុង friend zone គឺពេលដែល friend ទៅមានសង្សារនឹងហើយឯងដឹងអត់យើងស្ដាប់បាត់អីក៏ឃើញតែមុខគាត់ដែរវិវក់ជាងពីវក់ទៅទៀតឡើងបាត់តម្រាក់ទេបាត់បងថេតប្រាប់ថានៅជាមួយយើងហើយសប្បាយចិត្តតែវាក៏មិនជ្រើសរើសយើងឈឺតែយើងក៏ចាប់ផ្ដើមថ្មីជាមួយនឹងមនុស្សថ្មីថ្មីញាវអាលីងប៉ាទេសងសុំអីឯណែណែខ្ញុំនៅភូមិឯងមករកគ្នាបន្តិចមកគ្នានៅម៉ាឡេសម្រាប់ថាបានសុំអីដែរសុំទៅសិនហើយដូចឆ្កែអីចុះតែវាឆ្លាញ់មកចាស់បានតែម្នាក់មករយៈនេះបងថាត់ត្រូវតែថតសម្លេងជាមួយអ្នកចម្រៀងនៅប្រទេសផ្សេងអ្នកចម្រៀងស្រីសុទ្ធតែស្អាតស្អាតទាំងអស់អាចទេបើពួកគេលួចតាក់ទងគ្នាអញគិតច្រើនពេកហើយដោយប៉ាមានច្រៀងបោកគិតច្រើនមានស្រីស្រីមកអង្គុយមើលមកអញ្ចឹងឯងមិនរំភើបទេឯងធ្លាប់គិតទេបើយើងជិះសងសាត់នឹងគ្នាវានឹងទៅជាយ៉ាងណាជន់ខ្សែខាន់ទៅជឿមិនចង់ជំិតយើងចង់ជប្តីអោចរអើយអេស្វាស្វាស្វាអេដល់គូយ៉ាងគូមកដល់ណាបរិកាផកស្រាក្នុងទឹកបាទគេសាអេស្លាញ់គ្នាហើយមកសុំត្រឹមជាមិត្តវិញមិត្តអើអញអីសុំទេចិត្តផកផៃបាទតងជឿសឹកមកងាហាសេងឡុងវ៉ាប្រាប់ប្រពន្ធឯផោទៅនាងមិនមែនឈិនឡុងទេយល់ទេអត់ទេអត់ទេយើងជាពួកម៉ាក់ទេគ្រូវ៉ាខ្ញុំមិនខ្លួនផោវ៉ាពេលសងចាក់បញ្ចាំងក្នុងពេលឆាប់ឆាប់នេះ